បាទគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនដល់គ្នាដែលចូលចិត្តលេងនៅឆ្នោតយួនស្រាប់ថ្ងៃនេះផងដែរបងប្អូនគ្នាមានបានយកនៅតម្រុយឆ្នោតថ្ងៃថ្មីមកធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនគ្នាសម្រាប់ធ្វើការផ្សងសំណាងទៀតហើយចុះបងប្អូនគ្នាមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃចុច like ចុចជាវចុច Subscribe បើគ្រប់កណ្ដឹងម្នាក់មួយម្នាក់ផងលេខថ្ងៃនេះយើងត្រូវបានតែអូសទេបងប្អូនគ្នាអត់បានត្រូវត្រេងទេហើយខ្ញុំស្ដាយ3លេខមែនទេបងប្អូនគ្នាស៊ីមកគ្រាប់តែខ្ញុំបងខ្ញុំធ្វើការបង្ហាញតម្រុយខ្ញុំអត់បានផ្ទៀងផ្ទាត់នៅលទ្ធផលឲ្យទេដោយសារ admin អវល់ហ្នឹងហើយអញ្ចឹងតាក់ទងនឹងតម្រុយគឺខ្ញុំឲ្យ40អូ8សម្រាប់ពីលេខត្រេងខ្ញុំឲ្យ40គុត42 81 89សម្រាប់3លេខខ្ញុំឲ្យ189បងប្អូននេះលេខដែលចេញគឺចេញលេខដែលខ្ញុំត្រូវលេខដែលយើងត្រូវអូសណាបងប្អូនយើងអូសបាន49 86 49នេះចូល A ម៉ោង6ពេលយប់អឺ86យើងចូលប្រូសេសពេលយប់បងប្អូនម៉ែបងប្អូនអាចទៅមើលនៅលទ្ធផលបានហើយតាក់ទង3លេខស៊ីមកគ្រាប់បងប្អូនអើយបើដាក់186ទៅបងប្អូនគុណចូលទៅដល់គុណចូលដប់បាត់ហើយបងប្អូនហ្នឹងហើយចឹងអឺយើងវាបច្រាស់96បងប្អូនគឺស្ដាយមែនតើហ្នឹងហើយចឹងថ្ងៃនេះយើងអូសបានតែប៉ុណ្្នឹងទេហើយតទៅនឹង100ថ្ងៃថ្មីដូចជាមិនមានដូចច្រើនទេបងប្អូនតោះឥឡូវយើងអត់តដង100ថ្ងៃចាស់យើងមានច្រើនទេឥឡូវចូលទៅ100ថ្ងៃថ្មីតែម្ដងចុះបងប្អូនគ្នាមុនចូល100ថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃចុច like ចុចជាវចុចបើកនៅរូបកណ្ដឹងណាបងប្អូនគ្នាតោះឥឡូវមានធ្វើការចូលទៅលេខថ្ងៃថ្មីតែម្ដងសម្រាប់លេខថ្ងៃថ្មីបងប្អូនគ្នាតោះតែអញ្ចឹងពុកម៉ែបងប្អូនគ្នាឥឡូវយើងចូលមកដល់ថ្ងៃទី22ខែ1 2021 26ម៉ោង4និងម៉ោង6ណាបងប្អូនហ្នឹងហើយហើយសម្រាប់ប៉ុកគេលេខហូ A B C D បងប្អូនហ្នឹងហើយអញ្ចឹងតាក់ទងលេខនេះផងដែរបងប្អូនយើងអូសនៅតុងខ្សែអឺជាស្រ័យបងប្អូនយើងអូស30នេះបងប្អូនហ្នឹងហើយអូស30អឺបងប្អូនហ្នឹងហើយយើងអូស30ចិត្តហើយសម្រាប់លេខបងប្អូនបើសិនជាលេខម៉ោង4ត្រូវតដល់ម៉ោង6ណាលេខយើងលេខហៅ A B C D ដូចគ្នាណាបងប្អូនតាក់ទងតុងអូសតុងត្រេងអញ្ចឹងទៅហ្នឹងហើយហើយតាក់ទង30 30យើងមាន30យើងមាន34 34 39បងប្អូនហ្នឹងហើយចាប់គូហើយទាក់ទងនឹងចិត្តបងប្អូនយើងមាន70 76បងប្អូនហ្នឹងហើយហើយគ្រាប់បន្តទៀតបងប្អូនគ្រាប់បន្តទៀតគឺយើងមាននៅ40 46ដូចគ្នាហើយលេខបងប្អូនចាក់ត្រង់គុណត្រឡប់ណាបងប្អូនបើសិនជាលេខម៉ោង4អត់ត្រូវយើងតដល់ម៉ោង6ដូចគ្នាហ្នឹងហើយហើយឆ្លាញ់លេខណាយើងលេខលេខហ្នឹងទៅបងប្អូននេះចាស់ហើយតាក់ទងនឹង3លេខបងប្អូន3លេខគឺយើងមាននៅ028អញ្ចឹងពុកម៉ែបងប្អូនអាចការលេងបានហើយតាក់ទងនឹង100ថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អហេងហេងត្រូវត្រូវចំចំដល់គ្នានៅ100ថ្ងៃថ្មីដល់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ។